ការអភិវឌ្ឍនៅទេពកោសលនិងជំនាញរបស់អ្នកគឺជារឿងសំខាន់ដែលវាមិនត្រឹមតែជួយខ្លួនឯងអ្នកម្នាក់ប៉ុណ្ណោះទេប៉ុន្តែវានឹងធ្វើឲ្យពិភពលោកទាំងមូលមានការផ្លាស់ប្ដូរនៅថ្ងៃខាងមុខពាក្យថាឱកាសមិនមែនគ្រប់គ្នាសុទ្ធតែអាចទទួលវាបានក៏ប៉ុន្តែក៏មិនមែនមានន័យថាម្នាក់ម្នាក់មិនអាចស្វែងរកឱកាសក្នុងការអភិវឌ្ឍខ្លួនឯងបាននោះដែរអ្វីដែលត្រូវគិតគឺការធ្វើបច្ចុប្បន្នភាពខ្លួនឯងត្រូវរ
ងអ្នកគួរតែផ្ដល់ការងារទៅដល់អ្នកក្រោមបង្គាប់តាមទូនីតិរបស់ពួកគេដើម្បីឲ្យខ្លួនឯងមានពេលវេលាក្នុងការសិក្សាពីអ្វីថ្មីថ្មីអ្នកគួរតែចំណាយពេលចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលក៏ដូចជាស្វែងរកអ្នកណែនាំឬក៏គ្រូថ្មីថ្មីជានិច្ចដើម្បីពង្រីកចំណេះដឹងរបស់ខ្លួន5ចំណុចខាងក្រោមនេះគឺជាការអភិវឌ្ឍសមត្ថភាពអាជីពរបស់អ្នកទី1កំណត់គោលដៅនិងបង្កើតផែនការដើម្បីសម្រេចវិភាគមើលថាតើផែនការនៃការអភិវឌ្ឍអាជីពការងាររបស់អ្នកនឹងនាំឲ្យអ្នកមានសន្ទុះរីកចម្រើនដែរឬទេតើវានឹងជួយឲ្យអ្នកមានភាពសកម្មជាងមុនដើម្បីសម្រេចបាននៅអ្វីដែលអ្នកចង់បានទេហើយក៏គួរតែមើលដែរថាវានឹងជួយបំពេញចិត្តអ្នកក្នុងការបន្តធ្វើការងារនេះកម្រិតណាទី2អភិវឌ្ឍកាលវិភាគសម្រាប់ការងាររួមទាំងការកំណត់នៅ milestone សម្រាប់ខ្លួនឯងផងមានការកំណត់នៅកាលវិភាគច្បាស់លាស់រួមទាំង milestone សម្រាប់កំណត់ជំហានការងារដែលត្រូវសម្រេចបាននៅពេលខាងមុខវាធ្វើឲ្យអ្នកអាចបំលែងនៅអ្វីដែលជាក្តីសុបិនខ្លាចទៅជាគោលដៅពិតប្រាកដហើយអ្នកនឹងចាប់យកនៅអ្វីដែលអ្នកបានប៉ងទុកទី3អាចប្រើប្រាស់នៅកម្មវិធីអភិវឌ្ឍបុគ្គលិកដែលមាននៅក្នុងក្រុមហ៊ុនមានក្រុមហ៊ុនមួយចំនួនបានរៀបចំនៅ program ដើម្បីអភិវឌ្ឍសមត្ថភាពបុគ្គលិករបស់គេផ្ទាល់ហើយអ្នកក៏គួរតែយកផលប្រយោជន៍ពីវាដែរក្នុងការអភិវឌ្ឍអាជីពការងាររបស់អ្នកដែលពេលខ្លះវាអាចជាឱកាសក្នុងការផ្លាស់ប្ដូរការងារទៅក្រៅប្រទេសក៏មានទី4ធ្វើជាម្ចាស់នៅលើមាគ៌ាអាជីពរបស់អ្នកអ្នកអាចនឹងមានឱកាសសិក្សាពីនេះពីនោះប៉ុន្តែអ្នកត្រូវចាំឲ្យច្បាស់ថាដើរមកដល់ចំណុចនេះអ្នកមានគោលដៅដែលអ្នកបានជ្រើសរើសរួចទៅហើយអ្នកក៏បានគូសផ្លូវទុកសម្រាប់ដើរទៅកាន់កន្លែងមួយនោះដែរកុំដោយសារតែឱកាសដែលហោះកាត់មុខច្រើនពេកធ្វើឲ្យអ្នកភ្លេចនៅគោលដៅធំរបស់អ្នកហើយអ្នកក៏មិនត្រូវអនុញ្ញាតឲ្យនរណាម្នាក់មកធ្វើជាម្ចាស់នៅលើផ្លូវមួយដែលអ្នកបានជ្រើសហើយនេះដែរទី5កត់ត្រាទុកពីអ្វីដែលអ្នកបានរៀននិងការអភិវឌ្ឍរបស់អ្នកវាគឺជាការកត់ត្រាពីគោលដៅដែលអ្នកបានកំណត់អ្វីដែលអ្នកបានរៀនសូត្របន្ថែមពិនិត្យមើលពីហេតុផលដែលអ្នកសម្រេចចិត្តថានឹងរៀនវានិងមើលពីអ្វីដែលអ្នកសម្រេចទទួលបានថាវាមានការស៊ីគ្នាកម្រិតណាហើយអ្នកខ្លួនឯងទទួលបានការរីកចម្រើនអ្វីខ្លះហើយនេះគឺជាការវាស់ស្ទង់នូវវឌ្ឍនភាពរបស់អ្នកជូនពរឲ្យអ្នកទាំងអស់គ្នាទទួលបានភាពជោគជ័យក្នុងអាជីពការងារនិងសម្រេចបាននូវគោលដៅដែលជាការប៉ងទុករបស់អ្នកពីនាងខ្ញុំក្លារ៉ាសូមអរគុណ